បាទបងប្អូនដឹងអត់នៅពេលដែលយើងចង់សង់ផ្ទះយើងធ្វើម៉េចយើងទៅរកអ្នកម៉ៅការសំណង់ហើយអ្នកម៉ៅការសំណង់នេះគេមកចុះកិច្ចសន្យាមួយយើងដើម្បីទទួលការងារសាងសង់ការងារសាងសង់អាចជាការងារសាងសង់ថ្មីអាចជាការងាររុះរើឬក៏អាចជាការងារជួសជុលអីមួយចឹងទៅអ្នកម៉ៅការសាងសង់នេះមានពីរប្រភេទ អ្នកដែលរៀបចំជាអង្គការចាត់តាំងរចនាសម្ព័ន្ធច្បាស់លាស់គឺជាក្រុមហ៊ុនម៉ៅការសាងសង់ក្រុមហ៊ុននោះមានពីរប្រភេទទៀតមានប្រភេទក្រុមហ៊ុនដែលម៉ៅទាំងអស់បាទជំនាញអីក៏គាត់ធ្វើបានដែរហើយមានក្រុមហ៊ុនខ្លះគាត់ទទួលម៉ៅការទៅតាមឯកទេសវិជ្ជាជីវៈរបស់គាត់អញ្ចឹងគាត់គាត់ធ្វើទៅកញ្ចក់អីចឹងទៅគាត់ធ្វើទៅការងារដែកគាត់ធ្វើទៅការងារបុកគ្រឹះគាត់ធ្វើទៅការងារតែប្រមាណមុខអីចឹងទៅហើយក៏មានអ្នកម៉ៅការមួយប្រភេទទៀតដែលមានលក្ខណៈមិនដល់កម្រិតវិជ្ជាជីវៈទេត្រឹមតែជាអឺក្រុមជំនាញមួយក្រុមមួយក្រុមតូចដែលគាត់ទទួលការងារបន្តពីក្រុមហ៊ុនម៉ៅការហ្នឹងហ្នឹងគេហៅថាក្រុមជាងហ្នឹងក៏គាត់ម៉ៅដែរបាទអញ្ចឹងគាត់ម៉ៅទទួលរៀបឥដ្ឋអីចឹងទៅទទួលបោកទទួលប្រក់ផ្ទះទទួលផ្សារផ្សារដែកអីចឹងទៅទទួលធ្វើលបងអីចឹងទៅក៏ស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រុមហ៊ុនម៉ៅការសាងសង់អញ្ចឹងក្រុមហ៊ុនម៉ៅការសាងសង់ធម្មតាគាត់អ្នកទទួលខុសត្រូវហើយក្រុមជាងគាត់ជាអ្នកជួយនៅក្នុងការរ៉ាប់រងការងារដោយដោយផ្នែកដោយផ្នែកទៅតាមជំនាញជួយទៅដល់ក្រុមហ៊ុនសាងសង់។